បាទជំរាបសួរបងបងមួយមួយទាំងអស់គ្នាបាទក្លាំង007អូតូបាទថ្ងៃនេះសូមបង្ហាញឡានមួយគ្រឿងទៀតហើយបាទ Bongo 3ម៉ូតោន4ឆ្នាំ016ស៊ីនបាទម៉ាស៊ីនហ្គាកាបបាទម៉ាស៊ីនហ្គាកាបពីរោងចក្រតែម្ដងបាទបាទឡាននេះឆ្លាក់លេខហើយបាទឈ្មោះម្ចាស់ដើមបាទឯកសារគ្រប់ទាំងអស់បាទបាទឡាននេះគឺលំដាប់មេឡានតែម្ដងបាទស្អាតខ្ចីតែម្ដងបាទពីសំណុំស៊ីនមិនទាន់លាងទឹកទេបាទនៅស្អាតចេះតែម្ដងបាទដៃទ្វារបាទស្អាតណាស់បាទតិចទ្វារបាទអត់ទាន់បានបាញ់ទេបាទបានបាញ់ថ្នាំទេបាទបាទបងបងអាចមើលបានបាទតាបឡូស្អាតបាទម៉ាស៊ីនហ្គាកាបស៊ីនពីរោងចក្របាទម្ចាស់ដើមគេកំងពីរោងចក្រផ្ទាល់តែម្ដងបាទបងបងដែលមានតម្រូវការឡាន1តោន4បាទអាចមកមើលបានជាមួយនឹងឈុតទូស្ងួតបាទម៉ាស៊ីនស្អាតខ្ចីញញបាទអត់មានហៀប្រេងទេបាទម៉ាស៊ីនកាបសម្ភារៈបាទឆ្នាំ016បាទ1តោន4បាទមើលទូគេគឺទូស៊ីនប្រភេទទូស៊ីនបាទសាក់ស៊ីវិញបាទខ្ចីមហាខ្ចីឯបាទសាក់ស៊ីបាទធានាជូនបាទអត់មានច្រេះអត់មានពុកបាទកង់ស្អាតទាំងអស់បាទកង់សកួរ2គ្រាប់ក៏ស្អាតបាទកង់ជាប់ឡាន6គ្រាប់ក៏ស្អាតបាទបងបងដែលទិញឡាននេះទៅបាទយកទៅប្រើតែម្ដងបាទសាក់ស៊ីខ្ចីខ្លាំងណាស់បាទឡាននេះបាទអត់តន់រៀបផងនេះអត់តន់លាងទឹកផងបាទបងបងសាក់ស៊ីមើលស្អាតខ្ចីតែម្ដងបាទបាទយើងមើលទូវិញបាទសាច់ទូស្អាតបាទទ្វារទូឲ្យស្អាតបាទប្រភេទទូស៊ីនរឹងមាំបាទបាទយើងបើកទ្វារមើលទូខាងក្នុងបាទយើងមើលទាំងអស់គ្នាតើតើវាខ្ចីបានប៉ុណ្ណាបាទបងបងដែលមានបំណងចង់បាទទិញដាច់វាយដូរក៏ដូចជាបងមលោះជាមួយការប្រាក់ធូធូបាទចូលដើមប្រហែលជា10ទៅ20%បាទអាចដកឡានបានបាទបាទបើសាច់ទូខាងក្នុងបាទខ្ចីញញបាទអត់មានធ្លុះប្រហោងកន្លែងណាទេបាទបាទនេះកង់សកួរបាទថ្មីជ្រើងតែម្ដងមិនទាន់បានប៉ះដីផងកង់សកួរបាទប៉ុងខាងក្រោមបាទស្ងួតរើងបាទអត់មានលិចជ្រាបប្រេងទេបាទសូមបញ្ជាក់បងបងដែលមានបំណងចង់មកមើលឡាននេះបាទអាចមកមើលបាននៅឃ្លាំង007អូតូបាទដែលមានអាស័យដ្ឋាននៅកលិចវត្តក្មួយបាទផ្លូវហាណូយបាទបាទបងបងមើលសាក់ស៊ីខាងក្រោយបាទខ្ចីតែម្ដងបាទនេះអត់ទាន់លាងទឹកទេបាទឡាននេះបាទបើលាងទឹកទៀតលាងជើងក្រោមទៀតបាទខ្ចីញញតែម្ដងបាទមើលកង់បាទមើលកាឡាកង់សឹងប្រហែលថ្មីបាទកង់មើលសាក់ស៊ីបាទសាក់ស៊ីខ្ចីញញតែម្ដងបាទបាទ Bongo 3ឆ្នាំ016ម៉ូតោន4ប្រើយីបាទម៉ាស៊ីនហ្គាកាបបាទឯកសារគ្រប់ម្ចាស់ដើមតែម្ដងបាទបាទបងបងអាចមើលតាឡានខាងក្នុងបាទដៃទ្វារបាទសន្លឹកទ្វារបាទស្អាតបាទស្អាតតែម្ដងបាទសំណុំស៊ីនបាទបងបងដែលមានបំណងចង់មកមើលអាចមកមើលបានបាទនៅឃ្លាំង007អូតូបាទដែលមានអាស័យដ្ឋាននៅកន្លែងវត្តក្មួយបាទផ្លូវហាណូយបាទបាទ500ម៉ែត្របាទយើងក៏មានលក់ឡានថ្មីបងដែរបាទមក FAW មានចំណុះចាប់ពី1តោនកន្លះដល់8តោនបាទឈុតទូស្ងួតឈុតទូស្លាបបាទនេះផ្លូវហាណូយបាទ